ខួបលើកទី17នៃទិវាអតីតយុទ្ធជនកម្ពុជាថ្ងៃទី21ខែមិថុនាឆ្នាំ2007និងថ្ងៃទី21ខែមិថុនាឆ្នាំ2024គាត់ដើម្បីរំលឹកគុណនូវវីរភាពអង្គអាចក្លាហានរបស់អតីតយុទ្ធជនកម្ពុជាបើគ្មានអតីតយុទ្ធជនក៏គ្មានថ្ងៃនេះអតីតយុទ្ធជនបានលះបង់សាច់ស្រស់ឈាមស្រស់ដើម្បីបុព្វហេតុជាតិមាតុភូមិនិងប្រជាជនកម្ពុជាដែលបានប្រារព្ធពិធីឡើងដោយគណៈកម្មាធិការសមាគមអតីតយុទ្ធជនកម្ពុជាខេត្តកំពង់ធំនៅទីវិជាការតំបន់ផ្ដិតការសឹកក្រុងកំពង់ធំដោយវត្តមានឯកឧត្តមហ៊ុនរតនៈអភិបាលខេត្តកំពង់ធំប្រធានកិត្តិយសសមាគមអតីតយុទ្ធជនកម្ពុជាខេត្តកំពង់ធំពិធីនេះបានធ្វើឡើងនៅព្រឹកថ្ងៃទី27ខែមិថុនាឆ្នាំ2024បន្ទាប់ពីឧត្តមសេនីយ៍ទូសំសុនប្រធានគណៈកម្មាធិការសមាគមអតីតយុទ្ធជនកម្ពុជាខេត្តកំពង់ធំបានអានសារលិខិតរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្នុងអត្តន័យគួបលើកទី17ទិវាអតីតយុទ្ធជនកម្ពុជាគឺជាការដឹងគុណបំណាច់ដល់ទុំទីចំពោះវីរៈយុទ្ធជនយុទ្ធនារីនៃកងកម្លាំងប្រអាវុធនិងប្រជាប្រដ្ឋគ្រប់ស្រទាប់ចន្ទ្រៈនឹងការខិតគូរយកចិត្តទុកដាក់ខ្ពស់ចំពោះអត្តប្រយោជន៍សំខាន់ទាំងកិត្តិយសនិងជីវភាពរស់នៅរបស់បងប្អូននៃអតីតយុទ្ធជនកម្ពុជាជាពិសេសការលើកទឹកចិត្តនិងការឧបត្ថម្ភសាច់ប្រាក់ការកសាងផ្ទះសម្បែងព្រមទាំងការខិតគូរពីសុខុមាលភាពចំពោះអតីតយុទ្ធជនឯកឧត្តមងួនរតនៈបានរំលឹកនូវគុណនូវបការៈនិងដឹងគុណចំពោះអតីតយុទ្ធជនកម្ពុជាដែលបានលះបង់សាច់ស្រស់ឈាមស្រស់ចូលរួមជាមួយនឹងសម្ដេចតេជោការពារទប់ស្កាត់ការវិលត្រឡប់មកវិញនិងរបបប្រល័យពូជសាសន៍ពលពតដែលបានចូលរួមអនុវត្តនយោបាយឈ្នះឈ្នះរបស់សម្ដេចតេជោហ៊ុនសែននិងនាំមកនូវសុខសន្តិភាពការឯកភាពជាតិពេញលេញរហូតមកដល់សប្ដាហ៍នេះអាដាមងួនរតនៈពីបាក់ខេត្តកំពង់ធំនិងអាដាមសេនីតូសំសុនមានបញ្ជាការតំបន់បដិបត្តិការសឹកក្រុងកំពង់ធំបានប្រកាសអំណោយរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងលោកជំទាវបណ្ឌិតពេជ្រច័ន្ទមុនីជូនអតីតយុទ្ធជនចំនួន60គ្រួសារដែលមានជីវភាពលំបាកខ្វះខាតក្នុងមួយគ្រួសារទទួលបានអង្ករ25គីឡូក្រាមមីជាតិមួយកេសទឹកស្អាតទឹកត្រី2យួរដីកកំប៉ុង1យួរនិងថវិកាមួយចំនួនផងដែរហើយកំពុងធំខ្ញុំបុត្រថាធ្វើសេចក្តីរាយការណ៍